បាទសូមជម្រាបសួរបងបងហើយគណៈស្មាលណាគឺពេលប្រឡប់ហើយបាទសម្រាប់កសិដ្ឋាន400ទៅតែចាប់ផ្ដើមផ្ដល់ចំណីមន់ទេស្មាលណាបាទអញ្ចឹងដោយសារយើងមានការងារច្រើនដែលត្រូវធ្វើអញ្ចឹងការងារខ្លះយើងធ្វើនៅពេលថ្ងៃហើយការងារខ្លះយើងអាចធ្វើនៅពេលប្រឡប់បានហើយសម្រាប់កសិដ្ឋាន400បានព្យាយាមពង្រីកពូជល្អល្អប្រចាំកសិដ្ឋានបាទដែលមានប្រភេទពូជម៉ុងហ្គោលបាទប្រភេទពូជមន់យូណានហើយប្រភេទពូជមន់សេម៉ានីហើយបច្ចុប្បន្ននេះគឺមានប្រភេទសេម៉ានីកថ្មាតយូណានកថ្មាតម៉ុងហ្គោលកថ្មាតហើយក៏យើងចាប់ផ្ដើមយកពូជទាំងអស់ហ្នឹងយកមកបាទពង្រីកនៅក្នុងកសិដ្ឋាន400ដែរបាទបងបងឃើញស្រាប់ហើយសត្វតកថ្មាតនៅក្នុងនេះប៉ុន្តែមានមួយពណ៌រៀងនេះតិចហ្នឹងគឺម៉ុងហ្គោលបាទដោយសារអស់ទ្រង់ដាក់បាទអញ្ចឹងនៅសល់មួយមិនដឹងទៅណានោះនៅសល់មួយទៀតតាមផ្លូវបាទហើយប្រហែលជាយកវាដាក់នៅក្នុងនេះហើយបាទមួយនេះគឺខ្ញុំទិញពីបងប្រុសលក្មីនៅជាប់ព្រំដែនប្រទេសថៃនៅខាងខេត្តបន្ទាយមានជ័យបាទហើយពូជនេះគឺជាពូជដែលនាំចូលពីប្រទេសថៃហើយជាប្រភេទពូជមន់ខ្មៅហើយបច្ចុប្បន្ននេះគឺប្រភេទមន់កថ្មាតនេះគឺមានការនិយមពីបងប្រុសបងស្រីច្រើនហើយជាពូជមួយដែលកម្រិតខ្មៅរបស់វាគឺប្រសើរល្អហើយកម្រិតនៃការធំធាត់របស់វាក៏ល្អដែរបាទជន់សយោឡើងកោងហើយនោះអត់ទាន់បានរៀបចំឡើងវិញបាទទីទៀតចាប់ផ្ដើមចងវាឡើងវិញឲ្យសយោរឹងបាទព្រោះយើងប្រើតាមប្រព័ន្ធតំណក់ទឹកបាទឲ្យវាផឹកណាបាទនៅក្នុងត្រង់ទាំងអស់នេះគឺជាប្រភេទមន់យូណានម៉ុងហ្គោលហើយនិងប្រភេទមន់កថ្មាតឬក៏សេម៉ានីបាទសរុបពូជទាំងអស់នេះគឺចូល7200ហើយបាទសរុបទៅគឺចូល200ទាំងឈ្មោលទាំងមេបាទអញ្ចឹងឆ្នាំ2020នេះចាប់ពីខែ2ទៅនេះគឺយើងមានកូនមន់ប្រភេទកូនមន់ល្អល្អនេះអាចលក់ចែកចាយទូទាំងប្រទេសកម្ពុជាបានបាទនេះគឺប្រភេទកថ្មាតបាទហើយនៅត្រង់កណ្ដោះគឺពងបរាបរាយកថ្មាតដែរឃើញធំធំកណ្ដោះមេបាវាកណ្ដោះគឺចាប់ផ្ដើមពងហើយចាប់ផ្ដើមភ្ញាស់បន្តហើយចាប់ផ្ដើមញាស់ជាកូនបរាបរាហើយបាទបាទសុខស្ដីបាទហើយនេះគឺពណ៌ណាពណ៌រៀងកាត់ស្តាំងតិចបាទមើលទៅមានវាក្រងធំល្អបាទហើយមន់នេះដូចខ្ញុំបញ្ជាក់អញ្ចឹងបងណាប្រភេទពូជមន់ខ្មៅដែរដែលអាចចាត់ថាជាប្រភេទពូជមន់ខ្មៅប៉ុន្តែគ្រាន់តែវាខុសគ្នាបន្តិចគ្រាន់តែរឿងកថ្មាតបន្តិចបាទកថ្មាតកថ្មាតនេះដោយសារកវាបងមើលហ្នឹងកវាអត់មានរោមទេនៅប្រឡោះកហ្នឹងគឺបាទខ្មៅតែម្ដងមកឃើញណាបាទអញ្ចឹងមន់ដែលខ្ញុំទិញមកសរុបទាំងអស់21គឺនៅទាំងអស់បងណាបាទនៅទាំងអស់បាទអញ្ចឹងគឺយើងថែទាំតាំងពីទូចកូនមន់នេះយើងថែទាំតាំងពីទូចបាទឥឡូវបានប៉ិននេះហើយคล้ายទៅជាមេបាហើយនឹងពូជបដាបដាហើយបាទហើយអាចផលិតចេញជាកូនបានច្រើនគួសមណាស់បាទដែលអាចនិយាយថាសម្រាប់មន់ស្រុកខ្មែរនៅបន្តិចទៀតសម្រាប់ប្រភេទមន់នេះគឺអាចមានច្រើនបាទនិយាយអំពីទីផ្សារវិញមន់ប្រភេទនេះក៏ដូចជាមន់យូណានឬក៏ប្រភេទមន់សេម៉ានីបាទបច្ចុប្បន្នសម្រាប់ពូជដែលល្អពូជដែលមានការទទួលខុសត្រូវខ្ពស់តម្លៃវានៅតែថ្លៃដែរនៅតែបានថ្លៃតម្លៃវាគឺនៅតែបានថ្លៃបាទ
បាទដូចពូជមាន់នេះឃើញប៉ិនប៉ិនហ្នឹងឯងគឺបាទតម្លៃវាខ្ពស់ដែរបើអត់មាន100,000ទិញទេគឺទិញអត់បានទេមួយប៉ិនប៉ិនហ្នឹងបាទបងឃើញហ៎បាទបាទអញ្ចឹងបាទសួស្តីបងបាទនៅខាងប្រទីបមានជ័យបាទនេះគឺប្រភេទមាន់កថ្មាត់បាទសរុបទាំងអស់គឺមានចំនួន21បាទ21ក្បាលប៉ុន្តែយើងយកមកមានពណ៌ខ្លះក៏វាស្ទុះធំជាងគេដែរមានពណ៌ខ្លះក៏វានៅនេះដែរប៉ុន្តែដោយសារនៅក្នុងសបុកវាពូជពូជខុសខុសគ្នាបាទនេះពូជមានពណ៌រៀងពណ៌រៀងនេះទៅបាទហើយនេះគឺពណ៌សអញ្ចឹងទៅហើយមានកាត់សេមនីមកពណ៌ខ្មៅដែរមានខ្លះពណ៌ខ្មៅបាទចឹងបានពូជច្រើនហើយហើយពូជទាំងអស់នេះគឺភាគច្រើនគឺនាំចេញនាំចូលមកនៅក្នុងកសិដ្ឋាន402ពីបងបងយើងនៅខាងប្រទីបមានជ័យបាទអញ្ចឹងគឺយើងបានយកពូជនេះមកទុកបរិភោគនៅតំបន់ភូមិភាគឥសានដែលអាចនិយាយថាតំបន់ភូមិភាគឥសានអាចផលិតមន់ខ្មៅខ្មៅនេះគឺចាប់ពីខែក្រោយទៅគឺអាចមកខែបាន200កូនណាបាទអញ្ចឹងការងារនេះដូចខ្ញុំតែងជម្រាបជូនបងប្រុសអញ្ចឹងមិនមែនយើងធ្វើមួយផ្លែចង់បានលុយភ្លាមទេគឺយើងត្រូវចំណាយពេលក្នុងការចិញ្ចឹមថែទាំវារយៈពេល4ខែបាទរយៈពេល5ខែរយៈពេល6ខែតម្រាំតែវាឲ្យផលមកយើងអញ្ចឹង6ខែក្រោយគឺយើងអាចរៀបចំជាផែនការនៅក្នុងការប្រមូលលុយមកវិញបាទអញ្ចឹងបើសិនជាយើងចង់ចិញ្ចឹមភ្លាមបាទចង់បានលុយភ្លាមអាហ្នឹងតោះតែយើងទិញមេបាពូជប៉ុន្តែយើងចំណាយលុយថ្លៃពីវាមកបាទដើម្បីយកមកចិញ្ចឹមបាទមានន័យថាក្នុងមួយក្បាលយ៉ាងតិចក៏មេពូជក៏ចន្លោះពី100,000ជាងឡើងណាដែលអាចយកមកធ្វើមេបាពូជបានណាសម្រាប់មាន់ប្រភេទម៉ុងហ្គោលបាទយូណានឬក៏ប្រភេទមាន់មួយខ្មៅអស់នេះតែរៀងធំធំតិចមិនក្រោមពីមួយគ្រាប់មិនក្រោមពី200,000នេះបាទបាទអញ្ចឹងគឺមានតម្លៃថ្លៃបាទហើយនេះមាន់យកមកពីម៉ុងហ្គោលវគ្គមុនហ្នឹងគឺបាទចាប់ផ្ដើមអាចបន្តពូជបានហើយដោយសារឈ្មោលច្រើនហើយឈ្មោលនៅសល់ប្រហែលជា10គ្រាប់ទៀតប៉ុណ្្នឹងនេះអញ្ចឹងយើងនៅខ្វះមេបាទហើយបន្តិចទៀតគឺខ្ញុំត្រៀមប្រមូលត្រៀមទិញមេចូលថែមបាទប្រហែលជា30មេទៀតដើម្បីយកមកក្នុងបា1ដាក់3ឬក៏4ប្រភេទមាន់ម៉ុងហ្គោលនេះសម្រាប់បាទយូណាសម្រាប់កថ្មនេះគឺយើងមាន20គ្រាប់ជាងហើយបាទអញ្ចឹងយើងអាចផលិតពូជនៅក្នុងឆ្នាំ2020នេះបាននៅក្នុងខែ3មកនេះបាទខែ3គឺពេញពងឥឡូវគឺចាប់ផ្ដើមក្រត់បណ្ដាហើយបាទនេះចាប់ផ្ដើមចេះជន់មេតិចតិចហើយចាប់ផ្ដើមរៀនចេះជន់មេតិចតិចបាទអីឥឡូវពងរៀបចំបរិខ្សែមកគា2ទៀតបាទគាប៉ុណ្្នឹងណា2ទៀតបាទតែមានតតឹងតតឹង8ម៉ែត្របដោយ40ម៉ែត្រមកមកខ្នងហើយតតឹង10ម៉ែត្របដោយ30ម៉ែត្រមកខ្នងហើយយើងរៀបចំតឡើងចាប់ពីឥឡូវទៅហើយបាទអញ្ចឹងពេលដែលរៀបចំហើយខ្ញុំធ្វើការ live ត្រង់ថ្មីជូនបងប្អូនមើលទាំងអស់បាទអំពីប្រភេទមាន់ខ្លៃខ្លៃក៏ដូចជាមេបាពូជមាន់ស្រែមាន់ស្គួយបាទនេះគឺប្រភេទបាទកថ្មាដែរប៉ុន្តែបកាត់មួយយូណាននេះយូណានបាទណាជប់ទីលើសើឃើញនេះបកាត់មួយយូណានកថ្មាចាប់ដើមបានពងរើសបដាហើយមួយថ្ងៃ3
3មេ3មួយថ្ងៃ2គ្រាប់ថ្ងៃខ្លះ3បាទថ្ងៃ2គ្រាប់ថ្ងៃមេ3បាទអញ្ចឹងបានរើសពូជបារាបារាហើយបានពងបារាបារាហើយបាទក្នុងនេះក៏ពេញអស់ដែរបាទនេះសត្វតែមេបាឡើងមេបាអស់ហើយឡើងពងព្រៀតហើយតែនេះក៏ចឹងដែរពងព្រៀតហើយនេះសត្វតែយូណានទាំងអស់បាទយូណានឲ្យមានម៉ុងហ្គោលបាទត្រង់ខ្លះក៏ម៉ុងហ្គោលបាទនេះត្រង់នេះយូណានដែរបាទតែនេះក៏យូណានដែរសត្វតែយូណានទាំងអស់ហើយយើងបានមេបាពូជច្រើនហើយនៅម៉ង់ហ្គោលចេញមួយមកខាងក្រៅបាទនេះយូណានដែរបងបាទនៅខាងនោះនៅម៉ង់ហ្គោលបាទខាងនោះម៉ង់ហ្គោលបាទទឹកមន់ដែលមានតម្លៃសមរម្យដែលអាចនិយាយបានថាកូនវាគឺចាប់ពី5រៀលឡើងបាទ10រៀលឡើង15រៀលឡើងទៅតាមពូជបាទត្រង់ខាងនេះអត់ដាក់សេមនីទេសេមនីនៅត្រង់ខាងនោះបាទនេះគឺប្រភេទយូណាណាបាទអានេះម៉ង់ហ្គោលបាទម៉ង់ហ្គោលបាទខាងនេះក៏ម៉ង់ហ្គោលដែរបាទចាប់ដាំដាក់ប្រកាត់បានច្រើនហើយហើយលើពងរាល់ថ្ងៃមួយថ្ងៃបាន50គ្រាប់ដែរបាទប្រភេទម៉ង់ហ្គោលហើយប្រភេទយូណានហើយប្រភេទកថ្មាតបាទគឺមួយថ្ងៃប្រមូលបាន50គ្រាប់ដែរពូជមន់ប្រភេទថ្លៃៗនេះចាប់ដាំពងបណ្ដាបណ្ដាហើយនៅពងបន្តទៀតហើយអាចពងបានច្រើនជាងនឹងសម្រាប់លើកក្រោយទៀតបាទនេះម៉ង់ហ្គោលឯងមើលទៅដូចយូណានអញ្ចឹងប៉ុន្តែគ្រាន់តែពិធីរបៀបមើលគឺខុសគ្នាបន្តិចយូណានម៉ង់ហ្គោលនេះក៏ម៉ង់ហ្គោលដែរម៉ង់ហ្គោលពណ៌សបាទប៉ុន្តែសាច់ខ្មៅដូចគ្នាហ្នឹងហើយហើយទីទៀតតរីត្រៀមតឡើងពីអាគារទៀតដែលមានតតឹង8បដោយ40មួយខ្នងហើយតតឹង10បដោយ30មួយខ្នងដាក់អមទំគ្នាចាហើយញែកស្លាបសងខាងបាទដើម្បីដាក់កូនមន់ញែកស្លាបសងខាងដាក់មន់ស្រែសងខាងប៉ុន្តែប្លុកចាបាទបងចាំឆាតចូលក្នុងឆាតប្លុកចាគឺយើងដាក់មន់តាមប្លុកវាបាទហើយស្លាបវាសងខាងនោះគឺយើងអាចដាក់មន់គេហៅថាមន់ស្រែយើងព្រោះមកជួបើគិតទៅតតឹងតបើគិតទៅបដោយគឺចូល60ម៉ែត្របើយើងគិតទៅគឺបដោយចូល60ម៉ែត្រមកជួនេះទៅយើងបរិភ័មចូល60ម៉ែត្រស្អែកគឺចាប់ដើមរៀបចំបកគោលហើយបោះបដាហើយរៀបចំបកគោលបាទហើយតឡើងពីអាគារទៀតហើយមន់ស្រែនឹងបរិភ័មឲ្យបាន500មេបាទព្រោះមានណែបងចេះតលក់តបដាយកលុយធ្វើត្រង់បដោផងបាទលក់យកលុយបដាធ្វើត្រង់ព្រោះត្រង់ដែលក្រុងចណៃឆ្នាំ2020នេះអស់ប្រហែលជា10000ហើយបូកជាមួយនឹងការតាក់តែងផ្សេងទៀតបាទប្រហែលជា5000ទៀតហើយលុយទាំងអស់គឺខ្ញុំបូកផែនការដែលបានពីលក់កូននេះបាទពីការលក់កូនមន់នេះគឺក្នុងមួយខែខ្ញុំអាចប្រមូលបាន1000លក់កូនប្រភេទមន់ថ្លៃនេះបាទខ្ញុំអាចមួយខែខ្ញុំអាចលក់បាន1000បាទព្រោះយើងបានផលិតកូនបាន200អញ្ចឹងមានន័យថាកូនមួយយើងវាយ$5ឬក៏$10យើងអាចបាន1000ហ្នឹងសម្រាប់មន់ស្រែហើយនឹងប្រភេទបរិវកម្មផ្សេងទៀតយើងផ្គុំគ្នាទៅបាទយើងអាចមួយខែយើងអាចវាយជាចំណូលសរុបពីកសិកម្មខ្ញុំនេះគឺជុំវិញ$3000
បាទអាចទទួលបាន3000ដុល្លារនេះអត់គិតសេវាខ្ញុំទៅធ្វើការជាមួយក្រុមហ៊ុនបាទអត់គិតសេវាខ្ញុំទៅធ្វើការជាមួយក្រសួងឬក៏មន្ទីរហើយបូកជាមួយនឹងសេវាលក់ផ្សេងផ្សេងទៀតគឺបានចំណូលច្រើនអញ្ចឹងបានផែនការដែលខ្ញុំបរិទ្ធត្រង់នេះគឺលុយដែលកើតចេញពីអ្វីដែលខ្ញុំខំប្រឹងប្រែងធ្វើនេះបាទអញ្ចឹងគឺយើងធ្វើបន្តបន្តមិនមែនថាយើងធ្វើប៉ុណ្ណឹងឈប់ទេយើងនៅបរិទ្ធទៀតដូចជានៅបងបងឃើញខ្ញុំប្រហោះកដោហើយប្រហែលជាខ្ញុំសាកផ្នែកកដោមកអាគារទៀតអាហ្នឹងសម្រាប់ចុងឆ្នាំហើយនៅមួយទៀតផ្នែកគូហើយខ្ញុំបរិទ្ធទិញដីថែមប្រហែលជាកន្លះហាត់ទៀតនៅជាប់ហ្នឹងអាហ្នឹងគឺសម្រាប់ឆ្នាំក្រោយទៀតអញ្ចឹងផ្នែកកសិកម្មគឺខ្ញុំបានធ្វើវាច្រើនហើយបាទអញ្ចឹងកន្លែងណាដែលខ្ញុំធ្វើបានគឺខ្ញុំនឹងបង្ហាញបងប្អូនតាមរយៈការ live ប៉ុន្តែគ្រាន់តែបច្ចេកទេសលំអិតខ្ញុំអត់បានបញ្យល់អស់ទេបាទខ្លីៗដូចខ្ញុំបញ្ជាក់អញ្ចឹងខ្ញុំមានផែនការធ្វើវាមិនមែនធ្វើមួយខែពីរខែយើងទទួលបានលុយមកវិញទេតើតែបងប្អូនដាក់ចិត្តដាក់កាយធ្វើហើយបើបងប្អូនចង់បានចំណូលលឿនខ្ញុំប្រាប់ពីរបៀបធ្វើចំណូលលឿនប៉ុន្តែតើតែបងយល់ហើយបងច្បាស់រឿងបច្ចេកទេសសិនបាទហើយដូចជាថ្ងៃអាទិត្យនេះគឺយើងក្រុងចេញកូនមាន់ចិត្ត1000កូនដែរបាទក្រុងចេញចិត្ត1000កូនដែរបាទដែលចេញទៅខាងបាត់ដំបងផងបាទចេញទៅខាងកំពង់ចាមផងហើយយើងក្រុងចេញទៅខាងព្រៃវែងផងហើយមេបាពូយើងចេញទៅតាកែវបាទចេញទៅតាកែវ30ក្បាលចេញទៅខាងព្រៃវែង15ក្បាលចេញមកខាងកាចេះបាទចំនួន25ក្បាលចេញទៅកំពង់ចាមចំនួន50ក្បាលអញ្ចឹងអាទិត្យនេះចេញទាំងកូនមាន់ចេញទាំងមេបាពូហើយសំប្រាក់រឿងអាសូឡាចេញរាល់ថ្ងៃបាទហើយដូចខ្ញុំបញ្ជាក់អញ្ចឹងបងមិនមែនបងបងគាត់ថាខ្ញុំឃើញខ្ញុំបញ្យល់ចេះបងបងគាត់ដាក់ភ្លាមធ្វើឲ្យបានលុយដូចខ្ញុំនិយាយភ្លាមទេតោះតែបងបានមេពូចេះបាទខ្ញុំបញ្យល់ឲ្យបងយល់តិចកុំឲ្យថាខ្ញុំចេះតែនិយាយហើយធ្វើអត់បានបាទបាទបងបានមេពូចេះមកបាទបងបើបងចង់បានលុយលឿនបងទិញមេពូចបណ្ដាបើបងទិញបងទៅប្រយ័ត្នណាបងបាទមិនមែនចេះតែឃើញភ្លាមចង់បានលុយភ្លាមទិញមេពូចយកមកដាក់ភ្លាមទេបងណាបងទៅប្រយ័ត្នសមត្ថភាពបងការធ្វើរបស់បងបានកម្រិតណាបើបងអូខេបងយល់កសិដ្ឋានគេច្បាស់លាស់អត់អីទេបងទិញមេមកមកពណ៌សបងទិញមកមកពណ៌សបងទិញមក10គូមកពណ៌ខ្មៅបងទិញមក10គូមកពណ៌លឿងបងទិញមក10គូមកពណ៌កាប់ស្តាំងទិញមក10គូមកក៏ថ្នាក់ទិញមក10មកបងទិញប្រហែលជា100មេបងអាចផលិតកូនបានបណ្ដាបណ្ដាអានេះបើសិនបើបងទិញមេមកអានឹងបងអាចទទួលចំណូលមកវិញប៉ុន្តែបើបងអាចទូទាត់ចំណេញភ្លាមភ្លាមបានទេវាទៀមទាពេល2ខែឬក៏3ខែទៀតចាំយើងប្រមូលផលរបស់វាបន្តិចបណ្ដាម្ដងបន្តិចម្ដងប៉ុន្តែបើយើងធ្វើវារយៈពេល1ឆ្នាំហើយអូខេយើងអាចរៀបចំផែនការប្រមូលលុយបានណាបាទអានេះគឺរបៀបនៃការប្រមូលលុយរបៀបនៃការធ្វើឲ្យបងបងខ្លះគាត់សួរថាខ្ញុំឈប់ធ្វើការអង្គការបាទខ្ញុំឈប់ធ្វើការអង្គការតើខ្ញុំបានលុយពីណាដើម្បីគ្រប់គ្រងចំណូលគ្រួសារមុននឹងខ្ញុំឈប់ពីធ្វើការអង្គការខ្ញុំបានរៀបផែនការឲ្យថាត្រូវធ្វើឲ្យខ្លះដើម្បីរកលុយទប់គ្រួសារបាទទី1គឺខ្ញុំពឹងលើកសិដ្ឋានរបស់ខ្ញុំទី2ខ្ញុំពឹងលើសមត្ថភាពរបស់ខ្ញុំហើយទី3គឺខ្ញុំមានគេហៅថាសេវាកម្មផ្សេងៗដែលអាចរកចំណូលថែមបានបាទសិតតែជាប្រភពចំណូលទាំងអស់ហើយសប្ដាហ៍នេះបាទដូចខ្ញុំតែងតែជម្រាបជូនបងប្រុសបងស្រីអញ្ចឹងបងឃើញខ្ញុំកំពុងតែ live នេះមិនមែនខ្ញុំធ្វើឥឡូវបានជោគជ័យភ្លាមទេខ្ញុំរៀនហើយខ្ញុំធ្វើវារៀនហើយដូចមន់ថ្លៃថ្លៃខ្ញុំទើបតែចាប់ផ្ដើមចិញ្ចឹមនៅក្នុងឆ្នាំ2019នេះខ្ញុំទិញមកនៅក្នុងខែ2ខែ3
បាទ2019ខ្ញុំទិញមែនណាឥឡូវនេះខ្ញុំអាចផលិតពូជកូនមាន់ខ្លួនឯងបាន200ក្បាលហើយហើយបងបងអាចកម្ពងកូនប្រភេទមាន់យកពណ៌សក៏បានយកសេមនីក៏បានយកមុងកូក៏បានបងណាបងអាចកម្ពងបានហើយបាទហើយឆ្នាំ2020នេះគឺខ្ញុំនឹងពង្រីកថែមអាគារ2ទៀតដែលមានតតឹងធំជាងមុន2ដងធំជាងអាគារចាស់នេះ2ដងបាទអញ្ចឹងគឺខ្ញុំពង្រីកវាឲ្យធំជាង2ដងបាទអញ្ចឹងដោយផែនការរបស់ខ្ញុំអញ្ចឹងនៅក្នុងឆ្នាំនៅក្នុងរយៈពេល5ឆ្នាំខ្ញុំនឹងពង្រីកកសិដ្ឋានខ្ញុំនេះឲ្យធំជាងមុន10ដងឥឡូវខ្ញុំចាប់ផ្ដើមពង្រីកបដាបដាហើយទៅបានមួយឆ្នាំ2020នេះខ្ញុំពង្រីកវាឡើង3ដងអញ្ចឹងបូកមុនម្ដងវាឡើង3អញ្ចឹងខ្ញុំនឹងធ្វើបន្តបន្តទៀតក្នុងឆ្នាំបន្តបន្តទៀតសម្មន់ថ្លៃថ្លៃនៅក្នុងនេះណាបងបាទមន់ថ្លៃថ្លៃហើយក្នុងមន់យូណានកោថ្មាត់មង្គលកោថ្មាត់ខែ3គឺចាប់ផ្ដើមកូនបានហើយអាចក្នុងមួយខែបាន50កូនដែរនៅក្នុងខែ3បាទអញ្ចឹងបងប្អូនត្រូវរៀបផែនការខ្លួនឯងបើសិនជាយើងចង់បានចំណូលពីវាបាទបងស្រឡាញ់ផ្នែកមន់បងពឹងលើផ្នែកមន់បើបងស្រឡាញ់ផ្នែកបកងបងពឹងលើបកងប៉ុន្តែសម្រាប់ខ្ញុំខ្ញុំបាទរៀបផែនការទាំងអស់បងណាប្រភពណាដែលខ្ញុំអាចរកចំណូលបានហើយកុំបងបងខ្លះកុំធ្វើការកុំខ្លាចហត់បាទហើយបាទកុំខ្លាចហត់ហើយកុំខ្លាចថាបងបងខ្លះគាត់មានផែនការដែរប៉ុន្តែគាត់ក៏លើកមើលគឺគាត់នៅខ្វះខាតធនធានច្រើនសម្រាប់ការចាប់ផ្ដើមលើវាបាទនេះយូណានបងណានេះយូណានបាទយូណានហើយម៉ុងហ្គោលសលីសលីគ្នាបងនេះសកលថ្មបង20ជាងកថ្មបានពូជកថ្មហើយបាទឡើងខ្វះហើយយកពីបងលាក់មីនៅខាងប្រទេសមីជ័យមកហើយបងលាក់មីក៏គាត់ជាបងដែលគាត់រៀននៅក្នុងក្រុមជាមួយក្រុមការងារខ្ញុំដែរបាទបាទហើយបងចាំចូលនៅក្នុងឆាតនេះបានពូជមកហើយកថ្មធំធំហើយចាប់ដើមពងបដាបដាហើយបានប្រកាត់មួយនេះប្រកាត់មួយយូណានឬយូណានបាទយូណានយូណានម៉ុងហ្គោលខុសគ្នាតាគីឡូវាបងយូណានគីឡូវាមេបាវាតា2គីឡូជាងហើយបើម៉ុងហ្គោល3គីឡូជាងហើយជើងវាខុសគ្នាជើងយូណានហើយជើងម៉ុងហ្គោលខុសគ្នាហើយជើងសេមនីក៏ខុសគ្នាដែរប៉ុន្តែពូជខ្លះយើងកាត់ជើងកាត់ទៅវិញទៅមកចង់បេះបាត់បាទដូចគ្នាចង់បេះបាត់យើងមើលអត់ស្គាល់ទេបាទនេះយូណានដែរបងមើលមួយផ្លែឃើញកម៉ៅប៉ុណ្ណាពណ៌វាពណ៌លឿងហីបងណាថ្ងៃអត់មើលឃើញលឿងច្បាស់យប់ចេះឃើញរៀងកម៉ៅកម៉ៅដូចតែយប់ខាងនោះព្រៀបបងប្រតិត្រង់ព្រៀបថែមច្រើនណាស់ព្រៀបបាទខាងនោះព្រៀបរីករីកពេញត្រង់អស់ហើយឆ្នាំ2020នេះនិយាយពីព្រៀបបាទក៏រកចំណូលបានសំរុំដែរមួយគូមាន200មួយគូមាន100មួយគូមាន50មួយគូមាន100,000តាមមួយគីឡូអស់តាមប្រភេទព្រៀបបាទអញ្ចឹងត្រៀមបានពង្រីកត្រៀមហើយបាទហើយនឹងធ្វើការត្រៀមនៅម៉ាស៊ីនសូនចំណីហើយនឹងម៉ាស៊ីនកោចំណីមកសម្រាប់ឆ្នាំ2020នេះបាទខ្ញុំនឹងធ្វើការ live ឲ្យបងប្អូនមើលអំពីការរៀបចំជាប្រព័ន្ធកុំឲ្យយើងចំណាយនៅក្នុងការហត់បាទហត់ច្បល់ចំណីហើយព្រោះមួយយើងកាន់តែច្រើនហើយមេឡើងចូល500ហើយបាទ
យើងហត់នៅក្នុងការលាចំណាយឲ្យសូនចំណាយយើងអង្គុយសូនចំណាយពេលសូនមកយើងមានម្នាក់ជួយធ្វើការងារយើងហើយបាទអញ្ចឹងយើងអាចធ្វើការងារបានច្រើនជាងមុនហើយបងបងខ្លះក៏ថាបងបងខ្លះក៏គាត់ថាដែរគាត់ថាបាទណាគាត់មកមែនអូនមកណាអាបាទប្រហែលបើបងបើកទៅដាក់ត្រីមែនអស់បងបើកដាក់ត្រីមែនអស់បើកទឹកណ៎អូនភ្លេចបិទភ្លេចបើកវា